ចាសសម្រាប់ដានីលោកអ្នកមួយចំនួនប្រហែលជាឆ្ងល់ហើយបានជាញោមមកមានការមកកត់ចឹងសូមជម្រាបថាថ្ងៃនេះយើងមានការចូលរួមពីកញ្ញាអៃដោះស្រស់ស្អាតម្នាក់បាទបាទជាទូជួនរបស់យើងមួយចំនួនធំជាពិសេសគឺលោកពូអ្នកមីងអាចចងចាំបានការនៅឆ្នាំ1965គឺមានការប្រកួតប្រឡងគឺបវរកញ្ញាសង្គ្រាមនៅក្នុងប្រទេសកម្ពុជារបស់យើង ចាសសម្រាប់កម្មវិធីរបស់យើងគឺយើងបានអញ្ជើញរូបគាត់មកដើម្បីឲ្យលោកអ្នកបានស្វែងយល់អំពីសកម្មភាពតាក់ទងទៅក្នុងការងារសិល្បៈក៏ដូចជាការងារមួយចំនួនផ្សេងៗទៀតហើយអ្វីដែលសំខាន់កម្មវិធី Mr. and Miss Talk Show របស់MyTV ចំ CTN របស់ MyTV គឺយើងមានគោលបំណងចង់ឲ្យលោកអ្នកទទួលបានភាពសុខសាន្តរីករាយជាពិសេសយប់ថ្ងៃអាទិត្យអញ្ចឹងឲ្យលោកអ្នកសុខចិត្តមុនចូលគេងទៅគេងលក់សុវណ្ណល្អសុខភាពល្អស្អាតណាស់ជោគជ័យនៅក្
ចាសអរគុណច្រើននៅពេលនេះយើងនឹងផ្ដល់កិត្តិយសដល់មីស្ទ័រស៊ីធីហើយក៏ជាតម្រុយថាតើតារាដែលចូលរួមនៅក្នុងកម្មវិធីមីស្ទ័រអេនមីស្ទ័រស៊ូរបស់យើងចាសអរគុណលោកស្រីដែលនឹងកញ្ញាប្រិមត្តរបស់ MyTV ជាបន្តទៀតសូមគោរពអញ្ជើញលោកអ្នកទស្សនានៅការបង្ហាញជូនចាសសម័កសភាពរបស់កញ្ញាអៃមហាសង្គ្រាមឆ្នាំ1965ចាអរគុណចាបាទកញ្ញាអៃមកសង្កាគឺមានអាយុ 18 ឆ្នាំទីកន្លែងកំណើតគឺ Amazon ចានេះខ្ញុំជាពិធីការនេះកំពុងតែពិបាកចិត្តមិនដឹងហៅកញ្ញាអាចថាជាបងស្រីឬក៏អ្នកមីងចូលលោកពូចាលោកពូអរគុណច្រើនដែលបងត្រៀមនៅសម្រាប់ការប្រកាសលទ្ធផលចានេះខ្ញុំរៀងអត់ដៃអ្នកតិចតិចដែរ ចាព្រោះថាបែកខានារីច្រើនមែនតើចាពួកគាត់សិតតែជាស្រមោលចាតែម្នាក់គាត់មិនដឹងថានេះខ្ញុំអាចទទួលបានជ័យនៅពេលឬក៏អត់ទេលោកចាសំដែងនេះខ្ញុំទម្រាំតែឆ្លងកាត់ពីប្រេ Amazon មកនេះខ្ញុំអស់បើជើងកែមិនចេះបន្តិចគូទីទៅចាមិនប្រមាណ100%ដែរកញ្ញាខ្ញុំសង្ឃឹមយ៉ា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 យ
ចាំយើងតែងពីផ្សារអូរស័យបាទគុនលីយជួបកាន់វគ្គនៃការប្រកាសលទ្ធផលចាសូមជម្រាបជូនថានេះគឺជាការប្រកួតចាប្រកួតកម្ដរប្រកាសកម្ពុជានេះឆ្នាំ1945សូមប្រកាសពីលទ្ធផលចាកញ្ញាអាចមហាសង្គ្រាមប្រចាំចាប់ព្រះរាជាណាចក្រកម្ពុជានេះឆ្នាំ1៦៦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 ៦
ចាសសូមជម្រាបសួរបាទ
ចាំមិញខ្ញុំលឺសោសម្លេងអីអូស្អីគេមិនបងមិញនេះចានេះខ្ញុំជួយនេះជាមួយនំពិធីកោពិធីការនីចាចាពួកមកគាត់តែតែប្រាប់បន្ទោសនេះខ្ញុំរហូតម្ដែងអើយចាសនេះខ្ញុំសុបាយតែម្ដងណាឡើយចុះចុះពេលគេប្រឡងជាប់លៀមលៀមគេប្រកាសអូខ្ញុំឯងកុងសុជាតិជាប់ជាខ្ញុំឯងស៊ីកាមេរ៉ាទៅមិនអើយលោកអើយលោកខ្ញុំមិនដឹងខ្ញុំអត់ដឹងខ្ញុំថាទៅមិនបាច់ជាប់ហើយចាខ្ញុំចង់មកដល់ទៅដូចម្ដងណាបាយខ្ញុំចង់
នៅបៃលិនវិញចាំម៉ែអើភ័យព្រោះថាអីចាក្រុនចាញ់ហ្នឹងហើយចាចាអរគុណបងមានពីបិយបិយសម្រាប់ជូនដល់ទស្សនិកជនជាដំបងនេះនេះខ្ញុំមានកិត្តិយសណាដែលមានចាកិត្តិយសចូលរួមនៅក្នុងកម្មវិធីចាដែលប្រិមត្តទស្សនិកជនតែងតែមានការគ្រប់គ្រងចា MyTV ហើយនឹងជាពិសេសពិធីករពិធីការនីដល់ឆ្នាំហើយនឹងមានរ៉ូលីនដែលជាចំណេះអារម្មណ៍ដ៏សំខាន់បំផុតនៅក្នុងកម្មវិធីចាហើយប្រិមត្តទស្សនិកជនចាដែលចំណាយពេលវេលាតាមដានទស្សនាហើយនេះខ្ញុំសប្បាយចិត្តណាស់ថ្ងៃនេះចាគ្រាន់តែក្រុមការងារគាត់តាក់ទងទៅមានអារម្មណ៍ថាអូសប្បាយចិត្តត្រៀមខ្លួនជាស្រេចចាបើតាមមិននឹកស្មានថាពួកកញ្ញាពួកកញ្ញាសង្គ្រាមណែប្រហែលរោបបានអញ្ចឹងមិនហ្នឹងជំនាន់នោះណាចាសានាបងអកាយ5គឺបងបវរកញ្ញាសង្ក្រានគាត់គឺបវរកញ្ញាចង្ក្រានចង្ក្រាននេះជាក្រានមិនមែនចង្ក្រានហ្គាសទៀតចាគឺចង្ក្រានដុតខ្ជូរចាគេឡើងបាញ់ម៉ូតបាច់មិនគេបាញ់ម៉ូតបាច់ចានេះខ្ញុំសុបាយក្រោយមកកញ្ញាជួយជិះបានពាក់អាដៃនេះរំភើយផាត់ទៅហើយនេះខ្ញុំមិនចាមិនអត់ពេលវេលានេះខ្ញុំបងវាយបានទេចាអូលោកអើយរូដាក់តាទេព្រោះថាអាវតូចជាងមៀតតែរោមនេះសរសើរមែនសារបើចំនួននោះបានរោមអញ្ចឹងហ្នឹងមិនបាច់ទេនេះចារោមនេះបងខ្ញុំពាក់អត់ចុះទេចានេះខ្ញុំដាក់កស៊ូទៅពីក្រោយដើម្បីយឹតរូតឡើងចាំគឺរបូតរូតរហូតតែអូអារោមនោះថាទិញ7លានហ្នឹងអត់ទេជួលគេ7ដុល្លារអូជួលលានឥឡូវតថ្លៃសោះ25កាក់ចាទិញយកហ្មងទៅថ្ងៃក្រោយកុំជួលទៅសៀមទាវមួយខ្ញុំអូអាលិតលាប់ពាក់ដោយតតាមគាត់តែឲ្យគាត់ឲ្យហ្មងចានេះខ្ញុំសង្ឃឹមថានឹងមានម្ចាស់ឧបត្ថម្ភកម្មវិធីចាំបឋមឧបត្ថម្ភនេះខ្ញុំឆាប់ឆាប់ព្រោះថាអត់ដែរអ្នកខ្សត់ខ្សោយឲ្យត្រូវជួលគេទៀតអាយកូនខ្ញុំអូគេឲ្យហែតហើយគេឲ្យហែតគេម្ចាស់ពិតប្រកាសមកម្ចាស់ពិតប្រកាសមកមកកត់រត់ពាក់សិនទៅចឹងមកកត់ខ្ញុំផ្សេងថតបានដល់ឥឡូវនេះសក់នេះចាឥឡូវសក់នេះគេលេងហៅសក់មីសក់ក្រេទៀតទេបងឥឡូវគេទៅសារគេហៅសាបងមានសក់មីហ្វូតូស៊ីធីហើយដាក់ជួឲ្យចឹងមកចាមកកត់នេះចានេះខ្ញុំត្រូវច្រៀងការគេណាកូនក្រុមគ្រាន់តែឃើញភ្នួងលើកដាក់ពាក់ថាអូនេះខ្ញុំអត់យកទេថៃចឹងមកកត់មីហ្វូតូស៊ីធីអាចទៅជា brand name មួយចាបាទហ្នឹងបាននេះថាគេចូលចិត្តយើងច្រើនណាស់ចាគ្រប់ត្រទស្សនវិជ្ជាគ្រប់ត្រណាអរគុណច្រើនណាស់គ្រប់ត្រគាត់ច្រើនណាស់ទៅរៀនតាមស្រឡាញ់គេច្រើនតែជីម៉ូតូដុបលម្អកង់3ចាបងឲ្យខ្ញុំឥឡូវមាន fan ច្រើនណាស់បងបាទចាឥឡូវនាងមកច្រើនណាស់ហ្នឹងហើយចាប្រមាណ10000នាក់ឥឡូវនាងខ្ញុំកំពុងសំឡានសំលុយទីឡានដឹកដីចាទីឡានដឹកដីយើងទៅចាពេលដែលនាងខ្ញុំប្រមូល fan បានចឹងទៅនាងខ្ញុំដាក់ fan មួយឡានដឹកដីយើងទៅចាដល់ទៅមកដល់មុខស្ថានីយ៍យើងចាក់ពួកគាត់ត្មងយ៉ាងដល់មកហើយយកទៅវិញចាយកបាក់ជួលឡានតូរីអីអស់លុយច្រើនណាស់នេះមែនទេចាមែនត្រូវគ្រួសារគ្នាពីរនាក់ហ្នឹងតែមានគេសួរនេះខ្ញុំទេតាថាតាបុយហើយនឹងរ៉ូលីនហ្នឹងមិនខ្មិចដៃប្រពន្ធគ្នាមែនតើអីយកលើឆាមែនបងដែលថាថានឹងពួកខ្ញុំការមែនដែលថាការនៅព្រៃអាម៉ាហ្សូនហ្នឹងគាត់មិនគេការមិនមានបត់នេះចុះបងអត់បានឃើញទេនេះខ្ញុំថ្ងៃហ្នឹងស្លៀករ៉ូបអញ្ចឹងចានេះខ្ញុំដើម្បីបិទបាំងពោះរបស់នាងខ្ញុំមែនតាមានចុះសំបងកាមេរ៉ាស៊ូមយកតិចមានខែឥឡូវហ្នឹងចា4ខែជាង4ខែតែប៉ុន្តែនេះខ្ញុំអែនថែមតិចដល់6ខែដើម្បីធ្វើម៉េចឲ្យគេដឹងថានាងខ្ញុំកំពុងតែមានផ្ទៃពោះហើយមានឆ្លោះអីកូននៅសុខភាពមិនដែរចាកូននេះខ្ញុំសុខភាពល្អណាបងចាតែកូនដល់ទៅដើមចានេះអត់ទាន់ឃើញទេបងចាព្រោះឯកូននេះរៀងអៀនត្បៀតហ៎វានៅគៀបឡើយចាតោះ6ខែអញ្ចឹងអត់មានអ្នកស្រែកមិនកូនអីភេទទី3ហ៎កាត់ហប់កាត់រមែប៉ុន្តែបើកូនកាត់រមម៉ែឲ្យតែស្អាតដូចម៉ែទេនេះខ្ញុំក៏មិននិយាយថារវៃដែរចាម៉ែឲ្យតែដោះសក់ចេញប្រុសចាសូមអរគុណដល់រលីនក្រុមជាបងសុជាតិផងដែរចានៅវគ្គក្រោយយើងនឹង
យើងធ្វើកិច្ចសម្ភារជាមួយនឹងបងសេសុជាតិផងដែរអរគុណនេះមីស្ទ័រមីស្ថោសូក៏សម្ភារអនុញ្ញាតសម្រាប់មួយផ្លែសិន